ញូវលំហាត់ញូវចូលលំហាត់គឺវាថាចូលព្រះធៀបចំនួនទិសភាពដោយប្រើសញ្ញាតូចធំឬស្មើណាគេឲ្យប្រើសញ្ញាតូចធំឬស្មើចូលព្រះធៀបចំនួនទិសភាពដោយប្រើសញ្ញាតូចធំនិងស្មើចឹងកខកោខលោដល់សតដល់យើងធ្វើប៉ុណ្្នឹងសិនណាចឹងក 0.6 និង 0.60 វាសួរថាមួយណាខំជាងមើលនេះណាហេឥឡូវដំបូងយើងប្រៀបធៀបផ្នែកកត់ណាប្រៀបធៀបផ្នែកកត់0អានេះក៏0ពីរនេះស្មើគ្នាអត់ស្មើស្មើចឹងលេខដែលនៅចិត្តសញ្ញាចែកលេខម៉ាននេះលេខ6ចឹងលេខនេះម៉ានលេខ6ស្មើគ្នាអត់ស្មើស្មើគ្នាចុះអានេះមាន0ចឹងនេះអត់សួរថាមួយណាមានលេខធំជាងលេខនេះមួយណាធំជាងស្មើមិនដឹងថាស្មើមូលហេតុអីលេខយោគលេខដូចគ្នាមែនប៉ុន្តែអានេះមាន0ចាំនេះអត់0អានេះ0.6នេះ0.60មួយណាធំជាងស្មើស្មើគ្នាមូលហេតុអីមកថាស្មើគ្នាមូលហេតុគឺអញ្ចឹងផ្នែកតួសភាតួ3 0នៅក្រោយបងអស់ណាគេនិយាយ0នៅក្រោយបងអស់ប៉ុន្តែ0នៅខាងមុខទេមានន័យណាប៉ុន្តែ0នៅខាងក្រោយទាំងអស់ខាងក្រោយបំផុតតួ3មាន0ប្រមាណក៏ដោយក៏នៅតែ0.6ដដែលអានេះក៏0.6ដដែលណាយល់អត់អញ្ចឹងលេខ2នេះគឺស្មើស្មើគ្នាដាក់សញ្ញាស្មើយល់ទេបាទឲ្យតែលេខ0នៅខាងចុងផ្នែកតួសភាគឺមានតម្លៃស្មើ0.6អានេះស្មើ0.6យល់ទេឡើងតទៅទៀតមកខ 2.7 ដល់ពេលនេះ 2.7 ដំបូងគឺយើងត្រេកធ្វើការប្រៀបធៀបផ្នែកកូនអានេះផ្នែកកូននេះ2ឯណាអានេះក៏2ស្មើគ្នាអត់ស្មើស្មើអញ្ចឹងលេខដែលនៅក្រោយទូរសភាក្រោយសញ្ញាចោចលេខម៉ាននេះ7ចុះសញ្ញាចោចចាស់នេះលេខម៉ាននេះ0អញ្ចឹងមួយណាធំជាង7ដល់តាំង2ធំជាងហើយលេខ2នេះមួយណាធំជាងលេខមួយណាធំជាងយើងប្រៀបធៀបមកយតានេះលេខ7នេះលេខ0មួយណាធំជាង7គេដឹងថា7ធំជាងហើយសួរថាលេខទាំង2នេះមួយណាធំជាង2.7ចា2.5 7អញ្ចឹងយើងដាក់សញ្ញាអីខ្លាញ់នេះសញ្ញាអីខ្លាញ់នេះសញ្ញាតូចក៏សញ្ញាធំបើអាណែធំជាងហើយសូអត់2.7ធំជាងហើយសួរថាយើងដាក់សញ្ញាអីសញ្ញាធំអញ្ចឹងបែរមករកខាងខាងធំវិញអត់បែរមករកខាងធំគឺ2.7ធំជាង2.05 7ឥឡូវយើងមើលនេះទៀត10.3អានេះ10.03អញ្ចឹង10ផ្នែកកត់ណា10មករក10ប៉ុនគ្នាស្មើគ្នាអត់អត់លេខដែលនៅជាសញ្ញាចាច់ដូចម៉ាននេះលេខលេខ3អានេះលេខម៉ាននេះលេខ0អញ្ចឹងលេខមួយណាខ្ញុំជា0.3ចា0.3យើងដាក់សញ្ញានេះដាក់សញ្ញាយ៉ាងធំណាបន្តទៀតខោអានេះ10ដូចគ្នាអានេះ10ដូចគ្នាប៉ុន្តែអានេះលេខ3និងលេខ7មួយណាខ្ញុំជា0.7អញ្ចឹងដាក់សញ្ញាអីលេខនេះសញ្ញាតូចណាអញ្ចឹងមានន័យថា10.3តូចជាង10.5 7ចាំបាទបន្តទៀតនេះ7.7និង7.08មួយណាធំជាង7.8ចា7.2ដោយសារនេះស្មើគ្នាស្មើគ្នាប៉ុន្តែអានេះណានេះស្មើណាធំជាងគឺ7អញ្ចឹង7.2ធំជាងនេះទៀត19.4និង19.3 03មួយណាធំជាង19.4ពីព្រោះអានេះប៉ុនគ្នានេះប៉ុនគ្នាប៉ុន្តែត្រូវសញ្ញាចុចហើយយ៉ាងចែកនេះលេខ4និងលេខ0អញ្ចឹងអានេះធំធំជាងណាតោះទៀតខាងនេះលេខមួយណាធំជាងនេះមួយណាធំជាងលេខមួយណាធំជាង6.67និង0.55 6.67ចា6.67ត្រង់ហ្នឹងតាអតោះទៀតនេះ5.0 និង5.07 មានថាស្មើមិនថាស្មើអានេះ5នេះ5ដូចគ្នាអ
Đây cho đo lòng hạt mà chóp cứ đo đô thó đô thô nò chân cứ ai để xa láng phơi lòng hạt cho việc thiết chúng nó hàng cao đại plasma tôi không được smart ta.